េះរីកអូនមិនបេះនេះនេះទៅបេះនេះអើប៉ណ្ណៃនេះតើបេះអត់ទៅសិនលឿនមកនោះនៅអត់អស់លឿនអស់មកចេះតើមកមិនដាក់ទេមិនដាក់ទេមិនដាក់ទេលុយហើយតើបានលុយណាលោកតើមកមកអត់ដាក់ទេចុះតើអូនមកកាន់ស្រួលបងបាត់ទៅឆាត់បើថានេះបងលេបទៅOkay.
chơi chơi vạ tiền ngày bật.
បាក់តលៀងជិះកាត់ព្រៃវៀងបានតរួយញាតិញោមយើងអាចជិះតាមផ្លូវបានជិះចូលព្រៃផងឲ្យ